មែននៅឡានតុងផងណាដែលចាំបាច់វាយកលឹកត្រង់ហ្នឹងចិត្តដល់ដៃอ
ាក់3ឡានអាបុលរុញតែបានផែលกันเนี่ยไปเลยไปกายกองThank you.
ានេះប្រហែលជា Hino មិនដឹងគួយសូមមិនដឹង Hyundai មិនដឹងតែមើលក្បាលដូច Hyundai